បងអូនស្ទើរៀបជាអញ្ជើញទៅទូកៀងអត់ទៅទូកៀងអត់បាទអាបងរៀបទីអូក្នុងរឿងជាកីឡាករបានឲ្យចិត្តរីករាយបាទទៅតែចុងក្រោយនេះបាទប៉ុន្តែសម្រាប់ថ្ងៃនេះបងស្ទើរៀបជាងដាក់ស្រាលជាងបាទបាទបាទបងពេញទៅទីតារាបាទទៅទីណាទៅទីល្អខ្ញុំមកដល់ទីរបស់យើងបាទថ្ងៃទីនេះយើងនឹងអ្នកដល់ពិនទុឡើងដល់ផ្ទះអើយដល់តែអស់មួយជើងទៀតនៅតែបន្តទៅផ្ទះមកប្រើមកខោចុះបាក់ទៅតែតោះខ្ញុំសើគាត់ដែរហ្នឹងហើយហើយខ្ញុំឲ្យតម្លៃដូចខ្ញុំតែមកទៅតាមទៅមកនេះតែពីតែខ្ញុំបងនឹងម៉េចពួកអបស្ដីអោយស្ដីអោយតែមួយវាជួយមុនគេហ្នឹងស្ដីអោយពាក់ផ្លែហើយហើយបាន3ជើងចេះទៀតអើយបាយមួយរលងអស់ថ្ងៃមកងីក៏ទៅណាអេបាយផ្លែបាត់ទៅចិត្តអើយពួកនោះពាក់ផ្លែទាំងអស់បែបយូរណាស់ណាស់ណាស់ហើយបួនជើង